វត្តិដើមតងស្ពីរ៉ូណានេះមានអ្នករត់ម៉ារ៉ាតុងជនជាតិអាមេរិកាំងម្នាក់តែអ្នកកសែតនឹងសភារហូតថាតើម៉េចបានលោករត់ឈ្នះគេរហូតអញ្ចឹងសុខភាពបេះដូងសុខភាពរាងកាយរបស់គាត់នឹងខ្លាំងដោយសារគាត់ហូបស្ពីរ៉ូលីណានេះឯងហើយការស្រាវជ្រាវពីការហូបស្ពីរ៉ូលីណានេះដោយសារអីដោយសារតែគេរកឃើញនៅក្នុងសាច់ត្រីសាឡាមុនដែលមានអត្ថប្រយោជន៍យ៉ាងខ្លាំងត្រីនឹងអាចហោះកពស់4ទៀះល្វែងហោះប្រជាទឹកវាពងនៅទឹកសាបហើយទឹកវាទៅញាស់នៅទឹកប្រៃវារស់នៅទឹកប្រៃនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកឯណោះតែវាអាចមកដែលវាធំចម្រើនវ័យវាទីពេញកមុំពេញកលោះវាអញ្ចឹងដល់វ័យបន្តពូជវាវាត្រូវហោះប្រជាទឹកវាពងហែលប្រជាទឹកទៅពងនៅកពូលភ្នំតើត្រីនឹងស៊ីអីត្រីនឹងគឺស៊ីសរាយបាតសមុទ្របានគេគិតថាបើយកសាច់ត្រីនឹងយកមកផលិតវាអាចនឹងប៉ះពាល់ដាច់ពូជត្រីអញ្ចឹងគេក៏ចាប់ផ្ដើមធ្វើកសិដ្ឋានសម្រាប់ដាំណែដូចសែអំបិលអញ្ចឹងហ្នឹងហើយធ្វើកសិដ្ឋានរាប់ពាន់រាប់ម៉ឺនហិកតាសម្រាប់ដាំសរាយសមុទ្រស្ពីរ៉ូលីណានេះស្ពីរ៉ូលីណានេះប្រកបទៅដោយសារធាតុចិញ្ចឹមយ៉ាងច្រើនយើងដឹងហើយជីវជាតិបៃតងមានក្លូរ៉ូហ្វីលយ៉ាងច្រើននៅក្នុងនេះហើយនេះយើងបញ្ចូលនៅស្ពីរ៉ូលីណា wall cell broken ហើយស្ពីរ៉ូលីណាពិសេសមួយប្រភេទទៀតតែតម្លៃវាគុណនឹង2ធម្មតានេះធម្មតា1គីឡូ100អានោះ1គីឡូ200ដោយសារអីស្ពីរ៉ូលីណាត្រូវបានបូកជាមួយនឹងកូឌីសេបលីងជឺក៏ដូចជាបូកជាមួយ beta glucan mushroom 1.3 1.6ក៏ដូចជាបូកជាមួយនឹងទៀបបារាំងនិងរុក្ខជាតិក៏ដូចជាវត្ថុធាតុដើមមួយចំនួនទៀតគេហៅថា spirulina special spirulina ពិសេសអញ្ចឹង spirulina មាន spirulina ធម្មតានិង spirulina ពិសេស spirulina ពិសេសគឺមានតម្លៃ200ដុល្លារក្នុង1គីឡូ spirulina ធម្មតាមានតម្លៃ100ដុល្លារក្នុង1គីឡូក្រាមហើយនេះក៏ជា spirulina មួយដែលប្រកបទៅដោយនៅសារធាតុចិញ្ចឹមក៏ដូចជាការជួសជុលចិញ្ចឹមកោសិការខូច wall cell broken spirulina នេះគឺវាមានច្រើនប្រភេទទៀត spirulina ធម្មតាគឺអត់មាន wall cell broken ទេមានន័យថាវាអត់បានជួសជុលចិញ្ចឹមកោសិការខូចទេវាគ្រាន់តែបំពន់តែនេះ spirulina ដែលយើងធ្វើនេះ spirulina ធម្មតានេះក៏មាន wall cell broken បាត់ទៅហើយហ្នឹងហើយអញ្ចឹងបងប្អូនត្រូវយល់ឲ្យច្បាស់ហើយមួយទៀតអ្វីដែលយើងធ្វើគឺយើងធ្វើទី1ច្បាប់នៅប្រទេសនីមួយនីមួយត្រូវតែមាន FDA មានក្រសួងសុខាភិបាលមានអីដឹងឮត្រឹមត្រូវទាំងអស់មានការចុះបញ្ជីការត្រឹមត្រូវត្រួតពិនិត្យត្រឹមត្រូវទាំងអស់ដោយយើងមិនមែនលក់ជាថង់ទេហើយក៏យើងមិនធ្វើអ្វីដែលខុសច្បាប់ដែលក្រសួងហាមឃាត់ដែរនឹងសូមឲ្យជ្រាបប៉ុណ្ណឹងហើយសួរថាស្ពីរ៉ូលីណានេះវាសម្រាប់ថែបំពន់សម្រាប់ជួយក្របឈាមក្រហមសម្រាប់ជួយនៅដុតលាងជាតិពុលកាកសំណល់ស្ពីរ៉ូលីណានេះគឺវាជួយតើតើជាមួយនឹង wall cell broken មានន័យថាជួសជុលចិញ្ចាំងកោសិការខូចហើយក៏ជួយ boost immune system in the body to be strong អញ្ចឹងនៅពេលដែលក្រុម5 group of white blood cell មាន granulocyte មាន hepatic cell white blood cell natural killer cell និង B cell ខ្លាំងរឹងមាំនៅពេលដែល immune system គឺ5 group of white blood cell នេះរឹងមាំគឺសុខភាពរបស់យើងគឺល្អណាស់មិនងាយមានជំងឺណាវិទ្យាបានទេព្រោះ immune system នេះជា doctor វិជ្ជាបណ្ឌិតសម្រាប់ថែជួសជុលរាងកាយរបស់យើងហ្នឹងហើយមានន័យថា maintenance ស្វ័យប្រវត្តិ24ម៉ោងលើ24ម៉ោងហើយអញ្ចឹងឲ្យតែធ្វើម៉េចដុកទ័រនៅក្នុងខ្លួនរបស់យើងនឹងមានន័យថាធម៌ពលដើម្បីបំពេញទួលនីតិមុខងារគឺបានណាអញ្ចឹងយើងត្រូវគិតថាតបត្រូវការស្បៀងអាហារពេទ្យក៏ត្រូវការស្បៀងដែរពេទ្យក៏ត្រូវការហូបបាយមានកម្លាំងដែរដូចគ្នាពេលមានសង្គ្រាមធំៗត្រូវការតបចិញ្ចឹមច្បាំង
តែសម្រាប់ប្រយុទ្ធប្រឆាំងជាមួយជំងឺក៏មានតបដែរគឺតបពេទ្យហ្នឹងហើយតបដុកទ័រដូច្នេះយើងមានតែស្វ័យប្រវត្តិដែលមានតែធម្មជាតិហើយដែលយើងអាចរស់នៅបាននេះ immune system បើសិនជាមិនដំណើរការតែ24ម៉ោងនេះមនុស្សយើងមិនរស់ទេណាអញ្ចឹងសូមបើថែណាប្រព័ន្ធ immune system ប្រព័ន្ធគ្រឿងក្នុងនឹងបានអាយុវែងហើយ